អាថ៌កំបាំងនៃការបាត់ខ្លួនរបស់ព្រះបាទជ័យវរ្ម័នទី7កំពូលក្សត្រដ៏អស្ចារ្យរបស់ក្រុងកម្ពុជាដែលកូនខ្មែរមិនធ្លាប់ដឹងព្រះបាទជ័យវរ្ម័នទី7ប្រសូតនៅគ្រិស្តសករាជ1125ទៅ1219រជ្ជកាលក្រុងរាជគ្រិស្តសករាជ1181ទៅ1218ចក្រភពកម្ពុជាទេឬចក្រភពខ្មែរដែលត្រួតត្រាអាស៊ីអាគ្នេយ៍ដីគោកមួយភាគធំព្រះអង្គជាបុត្ររបស់ព្រះបាទធរណីវរ្ម័នទី2ក្រោយពេលរំដោះក្រុងអង្គរពីចាមបានក្នុងឆ្នាំ1181ព្រះអង្គបានកសាងរាជធានីអង្គរទី4ត្រង់ប្រាសាទបាយ័នព្រះអង្គជាស្ដេចខ្លាំងពូកែវាយចាមរំដោះក្រុងអង្គរនិងវាយត្រួតត្រាប្រទេសចម្ប៉ាព្រះអង្គកសាងប្រាសាទជាច្រើនដូចជាប្រាសាទបាយ័នប្រាសាទបន្ទាយឆ្មារសាលាដំណាក់121មន្ទីរពេទ្យ102ស្ពានខ្នល់ប្រាសាទបន្ទាយក្ដីប្រាសាទតាព្រំប្រាសាទតាព្រំទន្លេបាទីប្រាសាទនាពន្ធតសោមក្រលកោសាងបញ្ចប់ប្រាសាទអង្គរវត្តបង្កើតសកលវិទ្យាល័យជាច្រើនអភិវឌ្ឍប្រទេសជាតិពង្រីកទឹកដីនិងផ្សព្វផ្សាយព្រំវិហារធម៌ដល់ប្រជារាស្ត្រព្រះអង្គមានអគ្គមហាសេនាបតីពីព្រះអង្គដែលមានប្រាជ្ញាខ្លាំងពូកែព្រះនាងជ័យរាជីទេវីនិងព្រះនាងអន្ត្រទេវីហើយទ្រង់មានបុត្រ4អង្គព្រះនាមអន្ត្រវរ្ម័នទី2និង3អង្គផ្សេងទៀតបានសឹកគត់និងមិនមានកំណត់ត្រាក្រោយពេលបណ្ដេញពូចាមឲ្យចេញពីតំបន់អង្គរពោលគឺនៅក្នុងឆ្នាំ1190នៃគ្រិស្តសករាជស្ដេចចាមព្រះនាមជ័យអន្ត្របានលើកទ័ពមកវាយអាណាចក្រខ្មែរម្ដងទៀតការលុកលុយអាណាចក្រខ្មែរមានរយៈពេលពេញមួយឆ្នាំរហូតដល់ព្រះបាទជ័យវរ្ម័នទី7បង្ក្រាបការលុកលុយរបស់ពូចាមបានក្នុងឆ្នាំ1191នៃគ្រិស្តសករាជជាចុងក្រោយព្រះអង្គបានវាយចូលកាន់កាប់អាណាចក្រចម្ប៉ាទាំងស្រុងក្នុងឆ្នាំ1203នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី7ជាស្ដេចសឹកសង្គ្រាមដ៏ខ្លាំងពូកែទ្រង់បានវាយពង្រីកការគ្រប់គ្រងរបស់ខ្មែរក្នុងដងទន្លេមេគង្គឆ្ពោះទៅភាគខាងជើងដល់លួងព្រះបាងនៃទីក្រុងវៀងចន្ទប្រទេសឡាវបច្ចុប្បន្ននិងពង្រីកទឹកដីទៅដល់ភាគខាងត្បូងចូលមកដល់បួដីក្រេះក្នុងឆ្នាំ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យមេទ័ពខ្លាំងពូកែនាមអង់រៀប្រមូលទ័ពស៊ីឈ្នួលសៀមនិងឡាវទៅវាយប្រទេសយួនដៃវៀតជាចុងក្រោយព្រះអង្គបានចូលទីមង្គតក្នុងឆ្នាំ1219នៃគ្រិស្តសករាជនិងទទួលបានបច្ឆាមរណៈនាមថាព្រះបាទបរមសកតបុត្រនៅដើមសតវត្សរ៍ទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់គឺខ្មែរអាចគ្រប់គ្រងលើទឹកដីប្រទេសខ្មែរសពថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសពថ្ងៃផងរួមមួយភាគនៃជ្រួយម៉ាឡេរហូតដល់ជ្រួយកោះក្រេះហើយទល់នឹងប្រទេសភូម៉ារហូតដល់ទន្លេសាឡាវីន